រាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរគឺខ្ញុំមាន project មួយសម្រាប់ខ្លួនឯងហើយ project នេះគឺខ្ញុំយកម៉ូតូរបស់ខ្ញុំទៅ update វាឡើងហើយ update ម្ដងបន្តិចម្ដងបន្តិចចឹងណាអ្នកនរគ្នាបាទឥឡូវគឺយើងចាប់ផ្ដើម update ពីកាំទៅមុនអ្នកនរគ្នាបាទឥឡូវនេះគឺខ្ញុំកំពុងតែយកកាំហ្នឹងមកឲ្យជាងបាញ់ថ្នាំពណ៌សហើយចាំមើលទៅពេលដែលបាញ់កាំពណ៌សហើយដល់យើងចាប់នៅលើម៉ូតូ Scoopy របស់ខ្ញុំដែលបានថតហ្នឹងចាំមើលតើវាចេញជារូបរាងស្អាតឬក៏មិនចឹងណាអ្នកនរគ្នាបាទហើយឥឡូវនេះយើងកំពុងតែមកកន្លែងជាងហើយឥឡូវយើងបាញ់បានខ្លះហើយបាទឥឡូវជាងកំពុងតែបាញ់បន្ថែមទៀតហើយសម្រាប់បាញ់នេះគឺយើងទៅបាញ់បានមួយតង់ទេនៅយើងបាញ់ពណ៌សមួយតង់ហើយយើងនៅបាញ់ទឹកអាឡូមួយតង់ទៀតអ្នកទាំងអស់គ្នាបាទហើយចាំមើលដល់ពេលបាញ់ហើយខ្ញុំថតឲ្យមើលអ្នកនរគ្នាហើយឥឡូវនេះគឺចាប់ផ្ដើមជាងគាត់ចាប់គ្រឿងចូលហើយយើងបាញ់ហើយឥឡូវក៏វារៀងស្ងួតដែរវាអត់តស្ងួតល្អទេអ្នកនរគ្នាគ្រាន់ថាវារៀងយប់ដែរអញ្ចឹងណាអ្នកនរគ្នាគឺហើយយើងក៏ចាប់ផ្ដើមឲ្យជាងចាប់ចូលទៅបាទហើយឥឡូវនេះគឺយើងរួចរាល់ហើយក៏យើងបានមកដល់កន្លែងហើយដែរឥឡូវនេះនេះអឺរូបរាងដែលពេលដែលយើងដាក់បាញ់ពណ៌ហើយចាប់ចូលអញ្ចឹងណាអ្នកនរគ្នាហើយ project នេះនៅមានទៀតអ្នកនរគ្នាយើងនឹងរៀបចំស្ងោដូរពណ៌អស់ស្ងោបាញ់ថ្នាំមួយជុំហើយនឹងតម្លាក់បូមហើយនឹងតុបតែងគ្រឿងតិចតួចបន្ថែមទៀតហ្នឹងហើយហើយវីដេអូយើងគឺមានតែប៉ុណ្្នឹងទេកុំភ្លេចជួយ like និង share វីដេអូខ្ញុំម្នាក់មួយផងដើម្បីទទួលនៅវីដេអូខ្ញុំ review ថ្មីថ្មីទៀតអរគុណច្រើន។